មុនលើក៏សូមចម្រើនពរដល់ពុទ្ធបរិស័ទសពរស់ស្រីប្រុសទាំងអស់ទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីគោរពស្នើដោយសេចក្តីរាប់អានអំពីចម្ងាយចាប់ថ្ងៃនេះជាថ្ងៃប្រហោះ500ខែចែកឆ្នាំរកានុពស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី5ខែមេសាគ្រិស្តសករាជ2018ផ្សាយចេញពីមណ្ឌលបាសនាតរៈព្រំដែនក្អមសំណភូមិក្អមសំណឃុំក្អមសំណស្រុកដែកខេត្តកណ្ដាលចាប់ថ្ងៃនេះជាកាលវេលាកំណត់ដែលយើងបានធ្វើការសន្តានធម៌បន្តក៏ដូចជាការដោះស្រាយសំណួរពុទ្ធបរិស័ទបន្តសំណួរមានច្រើនប៉ុន្តែលើកយកនៅសំណួរកិច្ចបដិបត្តិហើយបាសិកាសុភាសំគាត់សួរអំពីកិច្ចបដិបត្តិតើមានវិធីសាស្ត្របែបណាខ្លះនៅក្នុងការបដិបត្តិមានតែឥរិយាបថអង្គុយតែម្យ៉ាងឬក៏យ៉ាងណាឬក៏មានវិធីសាស្ត្របែបណាខ្លះនៅក្នុងការចម្រើនហ្នឹងគាត់ចង់ដឹងហ្នឹងមានវិធីសាស្ត្រប្រមាណយ៉ាងក្នុងការគ្រប់ប្រតិបត្តិដើម្បីឲ្យសមាធិនឹងកើតឬក៏ជាចាំបាច់គឺយើងត្រូវតែអង្គុយឬក៏មានវិធីសាស្ត្រផ្សេងដទៀតនឹងមួយទៀតបាសិកាសែនត្រាគាត់នៅសហរដ្ឋអាមេរិកដូចគ្នាដែរគាត់សួរអំពីកិច្ចបដិបត្តិដែរគាត់ចម្រើនបានជាង1ម៉ោងហើយឃើញពន្លឺនៅពណ៌រៀងខៀវប៉ុន្តែมันជាសូវច្បាស់ទេហើយយូរយូរទៅក៏គាត់ឃើញណាឃើញគាត់ហាក់ដូចជានៅអង្គុយមុខណាកុំព្យូទ័រណាហើយឃើញអសលោតនៅនឹង screen កុំព្យូទ័រមិនន័យថាកញ្ចក់កុំព្យូទ័រហ្នឹងមានអសរលោតនៅក្នុងមុខហ្នឹងហើយគាត់ឆ្ងល់ថាតើការឃើញហ្នឹងវាយ៉ាងម៉េចឬក៏មកពីគាត់ហ្នឹងអង្គុយនៅមុខកុំព្យូទ័រហ្នឹងយូរពេកបានអង្គុយធေါ်ហ្នឹងបានទៅឃើញអញ្ចឹងហ្នឹងពីសំណួរហ្នឹងទៅសំណួរបាសិកាសុភាសំគេសួរថាមានវិធីសាស្ត្រឬក៏បច្ចេកទេសក្នុងការបដិបត្តិប្រមាណយ៉ាងដើម្បីអប់រំក្នុងការចម្រើនសមាធិដើម្បីធ្វើឲ្យចិត្តស្ងប់នៅក្នុងការចង់ដឹងហ្នឹងគឺមើលទៅតាមអត្តន័យដែលគាត់សួរហ្នឹងវាមានន័យពីរតាមមើលទៅនៅការគាត់សួរហ្នឹងវាមិនជាច្បាស់ត្រង់ចំណុចណាមួយទេប៉ុន្តែក៏គាត់ចង់បានចំណុចច្បាស់ពីការសួររបស់គាត់ប៉ុន្តែរបៀបសួររបស់គាត់នឹងដូចជាវាមិនទាន់ត្រូវលក្ខណៈទេប៉ុន្តែអាត្មាក៏សូមអនុមោទនាដែរចំពោះការប្រឹងប្រែងស្ដាប់និងការព្យាយាមបដិបត្តិវិធីសាស្ត្រនៃការចម្រើនយើងនិយាយពីការអប់រំទូលមានចិត្តក្នុងការចម្រើននេះមិនមែនតោងយកតែឥរិយាបថអង្គុយតែម្យ៉ាងទេយើងអាចអប់រំទូលមានចិត្តរបស់យើងដល់ឥរិយាបថអង្គុយផងដើរផងឈរផងនិងដេកផងបើកាលណាយើងចម្រើនក្នុងឥរិយាបថអង្គុយវាមិនអាចនឹងមានពេលគ្រប់គ្រាន់យើងអាចដើរឥរិយាបថឈរ
ឬក៏មិនអរិយាបត្តិឈរជួនកាលទៅយើងធ្វើការមួយថ្ងៃចុកជើងនឿយហត់ចឹងទៅក៏មិនអាចឈរកើតអញ្ចឹងយើងក៏អង្គុយក៏ពិបាកអញ្ចឹងយើងអាចចម្រើនដល់អរិយាបត្តិដេកណែបានន័យថាដេកយ៉ាងម៉េចគឺយើងដេកពីយើងស្ដាំហើយដាក់ចិត្តដាក់អារម្មណ៍ដូចអង្គុយអញ្ចឹងហើយយើងចម្រើនដោយសភាវៈដែលយើងតោងក្នុងអរិយាបត្តិអង្គុយបែបណាអរិយាបត្តិដេកក៏ដោយដើរក៏ដោយឈរក៏ដោយនោះគឺយើងធ្វើដូចគ្នាអញ្ចឹងណាអប់រំតាំងចិត្តតាំងអារម្មណ៍ដូចគ្នាអញ្ចឹងហ្នឹងរឿងអរិយាបត្តិអាហ្នឹងតេតិនទៅលើអរិយាបត្តិណាអ្នកខ្លះគេប្រកាន់តែអរិយាបត្តិអង្គុយជាធំមិនបានបើមិនអង្គុយទេគេថាមិនបានទេរឿងអង្គុយនេះបើសិនជាយើងមានពេលវេលាគ្រប់គ្រាន់ដែលយើងអាចអង្គុយបានគឺយើងអង្គុយទៅបើយើងមិនមានពេលវេលាគ្រប់គ្រាន់សម្រាប់អង្គុយទេយើងឈរក៏ឈរទៅយើងដើរចង្ក្រមក៏ដើរទៅដេកក៏ដេកទៅតាមអរិយាបត្តិដែលយើងមានណាអរិយាបត្តិយើងមានប៉ុន្តែគ្រាន់តែថាក្នុងចំណោមអរិយាបត្តិទាំងអស់ព្រះលោកកំណត់អរិយាបត្តិគ្រឹះគឺអរិយាបត្តិអង្គុយណាអរិយាបត្តិអង្គុយហ្នឹងព្រោះហេតុអីបានអរិយាបត្តិអង្គុយហ្នឹងជាអរិយាបត្តិគ្រឹះព្រោះការឈរក៏មិនអាចតាំងនៅយូរការដើរក៏យើងមិនអាចដើរនៅយូរហើយការដេកក៏មិនអាចតាំងមាំបានយូរមានតែអរិយាបត្តិអង្គុយមួយទៀតដែលយើងអាចអង្គុយនឹងហើយចម្រើនអប់រំចិត្តរបស់យើងបានយូរណាអាចបានច្រើនមកអញ្ចឹងបានការអង្គុយហ្នឹងកំណត់ជាអរិយាបត្តិធំអរិយាបត្តិក្រៅពីហ្នឹងគេហៅថាអរិយាបត្តិអមអរិយាបត្តិដើរអរិយាបត្តិឈរអរិយាបត្តិដេកហ្នឹងគឺគេហៅថាអរិយាបត្តិអមប៉ុន្តែក្រានបច្ចៈថាមិនមែនការធរហ្នឹងដល់តែអង្គុយបានការធរមិនមែនទេសភាវៈធរដែលអាចកើតឈរក៏អាចកើតបានដើរក៏អាចកើតបានដេកក៏អាចកើតបានមិនមែនថាដល់អង្គុយបានកើតតែអត់ទេព្រោះអ្នកខ្លះនិស័យអង្គុយកើតអ្នកខ្លះអង្គុយมันកើតប៉ុន្តែអរិយាបត្តិឈរកើតខ្លះអរិយាបត្តិដើរកើតខ្លះអរិយាបត្តិដេកកើតអញ្ចឹងសភាវៈធម៌នេះព្រះលោកមិនកំណត់ថាដល់តែអង្គុយបានកើតមិនអង្គុយអត់កើតទេអញ្ចឹងយើងត្រូវយល់ត្រង់ហ្នឹងសំខាន់គឺលើនិស័យវាគ្រាន់តែថាអរិយាបត្តិតែអរិយាបត្តិបពៈហ្នឹងគឺអរិយាបត្តិអង្គុយហ្នឹងគឺជាប្រធានទៅលើអរិយាបត្តិទាំង3នឹងការចម្រើននឹងអ្នកខ្លះអត់យល់ត្រង់ហ្នឹងអត់យល់ថាដល់តែអង្គុយបានគេហៅថាសមាធិបើមិនអង្គុយទេគេថាមិនសមាធិទេមែនសមាធិនឹងកំណត់ថាដល់អង្គុយបានថាសមាធិមិនអង្គុយបានថាអត់សមាធិមែនទេណាសមាធិនឹងគឺអាចប្រព្រឹត្តទៅព្រះលោកឲ្យយើងប្រព្រឹត្តទៅដល់អរិយបត4ដេកដើរឈរអង្គុយមួយណាតាមពេលវេលាតាមអាជាស្រ័យតាមទីកន្លែងដែលខ្លួនអាចធ្វើទៅបានឧទាហរណ៍ថាយើងធ្វើការចောင်းវាមិនដែលម៉ោងធ្វើការណាទៅអង្គុយពេនភ្នែននោះវាគ្មានទេនិយាយណាអញ្ចឹងហ៎កំពុងតែធ្វើការក្នុងការិយាល័យឬក៏ក្នុងក្រសួងឬក៏ក្នុងក្រុមហ៊ុនអីចាប់តែគេធ្វើការឡានឯងលើកភ្នែនអង្គុយសមាធិដូចមិនតំណងម៉ោងទៅធ្វើការមិនមែនម៉ោងទៅអង្គុយសមាធិឯណាអញ្ចឹងហ៎អញ្ចឹងវាអត់ទេអញ្ចឹងត្រូវធ្វើម៉េចថាយើងអាចចម្រើនសមាធិបានដោយវិធីណាថាធ្វើការដោយដៃដោយជើងធម្មតាប៉ុន្តែអរិយាបត្តិឈរក៏ដោយអង្គុយកំពុងធ្វើការក៏ដោយសំខាន់ចិត្តអារម្មណ៍របស់យើងនៅតម្កល់ក្នុង
ដង្ហើមចេញចូលជាកម្មដ្ឋានរបស់យើងឬក៏កម្មដ្ឋានដតីណាដែលយើងចម្រើនក្នុងឥរិយាបថដើរក៏ដោយឈរក៏ដោយណាអានឹងចឹងបានក្នុងឥរិយាបថហ្នឹងហើយដល់តែយើងមានពេលវេលាគ្រប់គ្រាន់សម្រាប់ពីការងារអាលើកភ្នែកទៅអង្គុយពេនភ្នែកទៅជាប់ទៅបើថាអត់ទេយើងចម្រើនឥរិយាបថឈរនោះទៅព្រោះអ្នកខ្លះរវល់ច្រើនមិនមានពេលគ្រប់គ្រាន់ទេណាអញ្ចឹងយើងអាចមិនទាន់មានពេលអង្គុយយើងឈរហ្នឹងយើងសតិញាណអារម្មណ៍របស់យើងហ្នឹងយើងរលឹកកម្មដ្ឋានហ្នឹងបណ្ដាយើងធ្វើការបដាទៅធ្វើការតដៃបច្ចិតហ្នឹងមានទៅបដាយឯណាអត់ទេសតិសម្បជញ្ញៈយើងមានជាប្រកដីក្នុងការរលឹកក្នុងការតាមដានកម្មដ្ឋានហ្នឹងនឹងចាក់ទិនទៅលើអរិយបទហ្នឹងវិធីសាស្ត្រនៃការអប់រំចិត្តហ្នឹងមួយទៀតរឿងទៅលើអារម្មណ៍អារម្មណ៍នេះយើងសំដៅទៅលើកម្មដ្ឋានដែលយើងគប្បីយកមកតម្កល់ទុកក្នុងចិត្តរបស់យើងតែកិនទៅក្នុងការតម្កល់ចិត្តរបស់យើងហ្នឹងវិធីសាស្ត្រនៃការបដិបត្តិវាមានច្រើនការរាប់ខ្យល់ការយកសតិទៅកំណត់ដឹងខ្យល់យកនៅចិត្តអារម្មណ៍ទៅតោងយកនៅលក្ខណៈដែលពាល់ត្រូវរបស់ខ្យល់អានឹងតាមអធិស្ឋានរបស់យើងបើកាលណាសតិយើងមិនតាំងមាំទេហើយយើងធ្វើការកំណត់ដឹងខ្យល់ដង្ហើមចេញនឹងចូលមិនបានអារម្មណ៍វារវើរវាយព្រះលោកឲ្យយើងរាប់ម្ដងនិយាយថាកណនីវិធីរាប់ខ្យល់រាប់ខ្យល់ដង្ហើមចេញនឹងចូលពេលណាដកដង្ហើមចេញនឹងចូលរាប់មួយចឹងទៅដកដង្ហើមចេញនឹងចូលរាប់ពីរចឹងទៅរាប់ដង10ឡើង20ឡើង30 40រហូតដល់50រហូតដល់60រហូតដល់100ចឹងទៅតាមដែលយើងអាចរាប់ទៅបានប៉ិនដបូអារម្មណ៍ដែលរវើរវាយច្រើនលោកឲ្យរាប់50ទៅ100 50 100រាប់มันរលត់มันបាត់ហើយឡើង100ទៀត200រាប់ដល់200ចុះមករាប់ពី100រាប់ពី100ឡើងដល់200រាប់ពី100ទៅវិញទៀតពី1ទៅដល់100ដល់200ទៀតបើកាលណាសតិយើងមិនតាំងមករាប់ភ្លេចរាប់ខាំងផន់អញ្ចឹងត្រូវរាប់ទៅតាំងសតិនិងស្មារតីមាំដែរបានរាប់ដឹងចំនួនកំណត់มันច្រឡំចេញมันច្រឡំចូលតែកាលណាអារម្មណ៍រវើរវាយរាប់ចេញចូលអត់តាន់ទេពុំវែងអាចេញថាចូលចូលថាចេញរាប់រាប់មិនដឹងថាចំនួនប្រមាណទៀតអាហ្នឹងមោហៈវាចូលអញ្ចឹងត្រូវចង់សតិអញ្ចឹងបានដំបងឡើយអ្នកថ្មីថ្មីគេឲ្យរាប់ត្រឹមតែ50ទេបើកាលណារាប់ថ្នឹកពីដង្ហើម50ដង្ហើមនោះថ្នឹកហើយមិនភ្លេចមិនបាត់មួយដង្ហើមណាហើយថែម50ដង្ហើមទៀតគ្រប់100 100ហ្នឹងតាំងមាំល្អហើយរាប់ថែម150រហូតដល់200អញ្ចឹងទៅនេះ200ចឹងទៅអានេះជាវិធីសាស្ត្រមួយទៀតមួយទៀតបើសិនជារាប់ហ្នឹងវាមិនកោតវានៅតែចិត្តហ្នឹងវាមិនតោងនៅតែរវើរវាយទៅដែរលោកឲ្យយើងយកនៅលក្ខណៈពលត្រូវរបស់ខ្យល់ទៅវិញពលត្រូវរបស់ខ្យល់ហ្នឹងជាទូទៅគេច្រើនតែធ្វើទៅតាមការនិយមឬក៏តាមប្រទេសឬក៏តាមអធិស្ឋានខ្លះទៅគេយកនៅលក្ខណៈប៉ោងផតដូចគូតាមានសទុំគាត់លើកឡើងវិញអញ្ចឹងដូចស្រុកថៃស្រុកសៀមហ្នឹងគេកំណត់ដឹងប៉ោងផតកាលណាដកដង្ហើមចេញទៅវាផតពោះ
ពេលដកដង្ហើមចូលមកវាប៉ោងពោះគេកំណត់ប៉ោងផតហ្នឹងយកមកជាលក្ខណៈកំណត់ដឹងខ្យល់ចេញចូលគេថាប៉ោងណផតណណាយល់ណាប៉ោងណផតណអាហ្នឹងគេកំណត់ដឹងអញ្ចឹងហ្នឹងវិធីសាស្ត្រគេហៅថាភោសនាវិធីភោសនាវិធីបានន័យថាយកការខ្វល់ត្រូវការប៉ោងផតអាហ្នឹងវិធីសាស្ត្រមួយមួយទៀតគេអត់រោគប៉ោងផតអញ្ចឹងទេយកលក្ខណៈខ្វល់ត្រូវរបស់ខ្យល់ហ្នឹងគឺគេយកនៅលក្ខណៈដែលចម្រើនហ្នឹងពណ៌ត្រូវខ្យល់ចង់ច្រមុះខ្យល់ចង់ច្រមុះហ្នឹងយ៉ាងម៉េចបានន័យថាគេអត់គិតអារម្មណ៍អីទាំងអស់បានន័យថាគេយកសតិហ្នឹងយកមកដាក់ក្តោងច្រមុះនេះអាចង់ច្រមុះយើងហ្នឹងនៅពេលដែលខ្យល់វាធម្មតាខ្យល់ចេញនឹងចូលហ្នឹងវាចេញតាមច្រមុះព្រោះយើងអង្គុយយើងបាត់មាត់បាត់ភ្នែកអស់ហើយអញ្ចឹងខ្យល់ហ្នឹងវាចេញតាមច្រមុះនេះអញ្ចឹងគេយកលក្ខណៈពណ៌ត្រូវចង់ខ្យល់នឹងច្រមុះហ្នឹងពេលតែខ្យល់លហើយចេញលហើយចូលចង់ច្រមុះហ្នឹងតាមកំណត់ដឹងខ្យល់លហើយចេញលហើយចូលហ្នឹងតែប៉ុណ្ណាអត់យកអារម្មណ៍ទៅគិតកន្លែងណាផ្សេងទេតាមកំណត់ដឹងខ្យល់ចេញនឹងចូលលហើយចង់ច្រមុះហ្នឹងនេះលហើយតិចក្តីលហើយច្រើនក្តីហ្នឹងតាមកំណត់ដឹងតែប៉ុណ្ណឹងអាហ្នឹងក៏ជាលក្ខណៈភោសនាវិធីមួយដែរអាហ្នឹងជាវិធីចងចិត្តមួយដែរព្រោះអ្នកខ្លះអត់ចឹងទេយកលក្ខណៈខ្យល់ដង្ហើមចេញចូលដោយសតិនិងញាណបានន័យថាការណដកដង្ហើមចេញវែងក៏មានស្មារតីដឹងចេញវែងដកចូលវែងក៏ដឹងចូលវែងអាហ្នឹងហៅថាស្មារតីកំណត់ដឹងដោយអនុពន្ធនាវិធីបានន័យថាយកសតិយកស្មារតីហ្នឹងទៅចងជាប់ជាមួយដង្ហើមចេញនិងចូលអាហ្នឹងជាវិធីដែលជាទូទៅច្រើនតែធ្វើអញ្ចឹងបានន័យថាវាស្រែកអូបានន័យថាយើងនិយាយខ្លីថាឧបនិស្ស័យអាជាស្រ័យយើងចម្រើនមួយណាស្រួលយើងចម្រើនហ្នឹងទៅបើថារលឹកខ្យល់ដង្ហើមចេញចូលហ្នឹងមើលទៅវាចិត្តវាមិនស្ងប់ទេរាប់ខ្យល់ម្ដងទៅមើលទៅរាប់វាមិនស្ងប់ទៅទៀតតោងយកលក្ខណៈខ្យល់ឲ្យចង់ច្រមុះមួយទៀតមកអាហ្នឹងវាជាវិធីសាស្ត្រជាឧបាយសម្រាប់អប់រំចិត្តយើងឲ្យស្ងប់ហ្នឹងអញ្ចឹងឥឡូវនេះយើងបានចោះសំណួរបានសិកាសភាសំណាស់ដោយសារថ្ងៃនេះយើងមកតិចផងបានសិកាសែនត្រាសួរអំពីរឿងចម្រើនបានជាង1ម៉ោងចិត្តស្ងប់ស្លងទៅឃើញពលឺពណ៌រៀងខៀវហើយរហូតទៅដល់ឃើញលក្ខណៈហាក់ដូចជាឃើញអសរឬក៏ឃើញខ្លួនឯងនៅក្នុងមុខកុំព្យូទ័រអសរឡូតនៅលើ screen កុំព្យូទ័រនិងកញ្ចក់កុំព្យូទ័រនឹងតើលក្ខណៈឃើញបែបហ្នឹងវាយ៉ាងម៉េចលក្ខណៈហ្នឹងវាមានមួយស្ងប់មួយមិនស្ងប់លក្ខណៈដែលយើងអង្គុយចម្រើនចិត្តស្ងប់ឃើញពលឺនេះបើយើងចាត់ជាសមាធិអាហ្នឹងគេហៅថាឧបចារសមាធិណាស្ងប់ទន្ទឹមនឹងស្ងប់នោះបនិស័យមានផងក៏ឃើញនៅពលឺហ្នឹងគេហៅថាកសិនណាហើយកសិនហ្នឹងឃើញពណ៌ខៀវពណ៌ខៀវហ្នឹងការដែលឃើញនឹងយកគេបច្ចរខ្លះឃើញច្បាស់ខ្លះឃើញព្រាលខ្លះឃើញតាំងមមខ្លះឃើញមួយផ្លែតក៏បាត់ទៅវិញច្បាស់ដែរក៏បាត់ទៅវិញខ្លះឃើញមិនច្បាស់ទេហើយបាត់ទៅវិញអ្នកដែលឃើញច្បាស់ហើយបាត់ទៅវិញឃើញមួយផ្លែតប៉ុន្តែច្បាស់ល្អប៉ុន្តែវាមិនតាំងមមបាត់ទៅវិញអានឹងគេហៅថាអុកហនិមិត្ត
វាកាត់មួយគណៈហើយក៏រលត់ទៅវិញដល់អំណាចនៃឧបចារចិត្តដែលស្ងប់មួយគណៈហ្នឹងអារម្មណ៍ស្ងប់មួយគណៈហ្នឹងនិស័យមានក៏ឃើញទៅហើយក៏ចិត្តហ្នឹងវារលត់ទៅវិញទៅក៏វាមិនឃើញទៅវាបាត់ទៅមួយទៀតស្ងប់ស្លង់ទៅឧបនិស័យមានឃើញដែរប៉ុន្តែឃើញមិនច្បាស់ព្រាលព្រាលនេះក៏ឃើញអញ្ចឹងឃើញដែរវាមិនច្បាស់អានឹងចិត្តរបស់យើងវាស្ងប់ដែរប៉ុន្តែស្ងប់ត្រឹមឧបចារៈមកគណៈហ្នឹងទៅក៏និស័យមានក៏ឃើញទៅហើយក៏វាបាត់ទៅវិញចឹងទៅបើទោះបីខំសម្លឹងអ្មេចក៏ដោយក៏វាមិនឃើញដែរកាន់តែសម្លឹងកាន់តែបាត់ទៅទៀតអាហ្នឹងបានន័យថាវាមិនកើតតាំងមមទេវាត្រឹមតែឧបចារៈនេះកើតហើយក៏រលត់ទៅវិញមួយទៀតណាខ្លះឃើញហើយតាំងមមហ្មងច្បាស់ហើយតាំងមមទៀតអាហ្នឹងគេហៅថាបដិភាកៈវាកាត់ឡើងតាំងមមឡើងបដិភាកៈនិមិត្តនិមិត្តក្នុងពលឺហ្នឹងដែរអំណាចនៃចិត្តដែលវាស្ងប់និងណោចិត្តហ្នឹងវាបរិសុទ្ធនិវរណធម៌វានៅឆ្ងាយអកុសលវាឆ្ងាយពីចិត្តទៅលោកប្រៀបដូចថាព្រះច័ន្ទឬក៏ព្រះអាទិត្យដែលពពករស័តឆ្ងាយចេញអំពីដួងព្រះអាទិត្យព្រះច័ន្ទពពកខ្មៅយាណាដែលវានៅឆ្ងាយទៅពន្លឺនៃព្រះអាទិត្យព្រះច័ន្ទហ្នឹងក៏វាភ្លឺឡើងមកច្បាស់ល្អបញ្ចាំងមកល្អបើកាលណាពពកខ្មៅនៅបាត់បាំងជួនកាលឃើញព្រាលព្រាលទេពន្លឺព្រះអាទិត្យព្រះច័ន្ទហ្នឹងបើពពកខ្មៅខ្លាំងលែងឃើញទេហ្មងណាលែងឃើញទេហ្មងយ៉ាងណាចិត្តរបស់យើងកាលណាដែលនិវរណធម៌ហ្នឹងវាបាត់បាំងចិត្តហ្នឹងខ្លាំងងងឹតឆឹងអត់ឃើញអីទាំងអស់ណាអត់ឃើញអីទាំងអស់នៅពេលដែលចិត្តនោះយើងបានអប់រំដល់អំណាចសមាធិនឹងវាស្ងប់ហើយប្រៀបដូចជាពពកខ្មៅដែលវារសាត់ចេញពីដួងព្រះអាទិត្យព្រះច័ន្ទនឹងវាធ្វើឲ្យដួងព្រះអាទិត្យព្រះច័ន្ទនឹងភ្លឺច្បាស់យ៉ាងណាចិត្តដែលឃ្លាតចាកឆ្ងាយអំពីអកុសលគឺនិវរណធម៌ទាំង5ហ្នឹងកាលណាវាឃ្លាតឆ្ងាយហើយចិត្តនឹងក៏វាស្ងប់ដល់ចិត្តនឹងវាស្ងប់ពន្លឺក៏វាកាត់ឡើងដល់ឧបនិស័យដែលមានផងណែអានឹងចឹងណានឹងជាអង្គធម៌មួយទៀតអានឹងនិយាយពីសភាវៈដែលស្ងប់ណាមួយទៀតនិយាយពីរឿងមិនស្ងប់ខុសទៅវិញតែកិនទៅលើឃើញហាក់ដូចជានៅកុំព្យូទ័រអានឹងវាជាជីវន្តចិត្តគេថាចិត្តសង្ខារដែលសន្សំនិកបាសិកាប្រហែលក៏ដឹងខ្លួនឯងដែរព្រោះនៅតែមុខកុំព្យូទ័រហ្នឹងវាជាង20ឆ្នាំហើយតាមដែលនិយាយមកអាត្មាមកអញ្ចឹងវាដិតវាដាមបាត់បើកភ្នែកហ្នឹងវាសង្កត់ថាឃើញកុំព្យូទ័រជុំខ្លួនណាអញ្ចឹងហើយអានេះហើយវាជាជីវន្តចិត្តដែលចាំដែលសោយនៅសកម្មភាពដែលខ្លួនធ្វើជាមួយកុំព្យូទ័រហ្នឹងកិច្ចការងារផ្សេងផ្សេងគេហៅថាជាប់អារម្មណ៍ដល់វាជាប់អារម្មណ៍វាបង្កើតជាសង្ខារចិត្តសង្ខារចិត្តហ្នឹងក៏វាបង្កើតចេញជានិមិត្តអញ្ចឹងបានទឹកមួយកាលជាង10ឆ្នាំមុនគេនិយាយពីខ្លួនគេទឹកហ្នឹងសឹកមកហើយណាអាមិននិយាយឈ្មោះគេទេអង្គុយសមាធិដល់ពេលអង្គុយសមាធិពីព្រឹកលៀងពីងណាលៀងពីងដាក់ទឹកហ្នឹងណាលៀង2 3ពីងស្អាតរួចរាល់ហើយក៏អង្គុយសមាធិហើយដល់អង្គុយសមាធិដល់មិនខ្មិចទេតនឹកឃើញអាលៀងពីងហ្នឹងដល់អញ្ចឹងវាជាប់ចិត្តទៅអង្គុយបរិកម្មពីងនេះ
ដល់អង្គុយបរិកម្មពីងតែចេញពីងពីមុខមកមែនតែចំឯងទៅឯណាឯណៃនោះបានភ័យដឹងខ្លួននេះឯងខុសហើយដែរនេះជីវន្តចិត្តយល់ណាជីវន្តចិត្តដែលអាត្មានិយាយពីនិមិត្តថ្ងៃមុនហ្នឹងអញ្ចឹងនិយាយពីនិមិត្តថ្ងៃមុនដូចអ្នកដែលជាប់ចិត្តរឿងយល់សពអញ្ចឹងរឿងចុតេបដិសន្ធិថ្ងៃមុនបរិកម្មជីវន្តចិត្តនឹកទៅរឿងលេខឆ្នោតតែលេខកតុយលេខថ្ងៃណាក៏យល់សពមួយខែ30ថ្ងៃយល់សព29ថ្ងៃយល់សពឃើញនេះឃើញនោះហើយមកកាត់ឆ្នោតកាត់លេខណាអានឹងចឹងអញ្ចឹងហើយជីវន្តចិត្តហ្នឹងវាជាប់ទៅដូចអ្នកខ្លះនិយាយមើលមើលជាប់ចិត្តអីមួយចិត្តទៅដេកទៅយល់សពឃើញយល់សពឃើញនេះជីវន្តចិត្តហ្នឹងវាជាប់ចឹងហ่ะដល់អញ្ចឹងទៅអាយើងជាប់ក្នុងអារម្មណ៍ដូចយើងអង្គុយសមាធិហ្នឹងណាពេលដែលយើងគិតធ្ងន់ទៅលើអារម្មណ៍អីមួយណាដល់ពេលយើងអង្គុយសមាធិជាមួយអារម្មណ៍ហ្នឹងវាទៅទំពាស៊ីហើយវាទាញចិត្តយើងហ្នឹងទៅនឹកទៅគិតណាអ្វីដែលយើងធ្ងន់ចំពោះហ្នឹងឧទាហរណ៍ថាយើងដកចិត្តទៅលើការស្រឡាញ់អ្វីមួយអង្គុយសមាធិហ្នឹងវាទៅនឹកឃើញតែរឿងស្រឡាញ់ហ្នឹងបើធ្ងន់ទៅរឿងស្អប់វិញដាក់ចិត្តក្នុងអង្គុយសមាធិហ្នឹងវាទៅនឹកឃើញតែរឿងស្អប់ហ្នឹងណែអញ្ចឹងហ៎ចិត្តហ្នឹងវាទាញទៅអញ្ចឹងអ្ហ៎ដូចយើងដែលស្មានលើករឿងទឹកមួយមិញអញ្ចឹងលៀងពីងពីព្រឹកអង្គុយសមាធិថ្ងៃដល់ជីវន្តចិត្តវាទៅជាប់អាសកម្មភាពលៀងពីងអង្គុយបរិកម្មពីងពីងពីងនៅពីមុខណែឃើញទេអាហ្នឹងជីវន្តចិត្តហ្នឹងអញ្ចឹងអាហ្នឹងវាទៅអញ្ចឹងអញ្ចឹងបានថាចិត្តនេះសន្សំអារម្មណ៍បែបណាវាទៅបែបហ្នឹងអញ្ចឹងបានថានៅពេលណាសន្សំកុសលចិត្តកុសលចិត្តវាដុះនៅពេលណាសន្សំអកុសលចិត្តហ្នឹងវាដុះដូចគ្នាអញ្ចឹងអញ្ចឹងបានក្នុងការអង្គុយសមាធិនេះអង្គុយជំរះចិត្តបាបអកុសលអង្គុយចម្រើនចិត្តបុណ្យនេះអង្គុយលៀងចិត្តអង្គុយសម្អាតចិត្តអញ្ចឹងបានសមាធិនោះលោកពោលថាមានបុណ្យមានអានិសង្ខច្រើនច្រើនត្រង់ថាលះបាបនឹងឯងច្រើនត្រង់ថាអង្គុយចម្រើនចិត្តបុណ្យលះចិត្តបាបព្រោះកាលណាដែលអង្គុយនឹងវាធ្វើឲ្យការលះបង់នៅបាបអកុសលជាអតីតផងក្នុងបច្ចុប្បន្នដែលកំពុងតែមានផងហាមឃាត់បាបអកុសលមិនឲ្យកើតទៅក្នុងអនាគតផងនេះអញ្ចឹងបានការអង្គុយសមាធិនឹងវាបានបុណ្យច្រើនបានបន់ត្រង់លះបាបលះកលេសហ្នឹងឯងតែកាលណាមិនអង្គុយមិនអប់រំចិត្តទេអត់ទេចិត្តហ្នឹងវាទៅហើយអញ្ចឹងបានការអង្គុយសមាធិនេះបានបន់ច្រើនណាស់បានបន់ច្រើនដែលយើងមិនត្រូវមើលរំលងគេថាបន់ក្នុងកាយបន់រាល់ថ្ងៃហើយដល់យើងដំបងដែរមិនទាន់ធ្លាប់អង្គុយដំបងអត់ចូលទេប្រទាញគ្នាឯបាបហ្នឹងប៉ុន្តែដល់យើងវឹកហាត់អង្គុយរឿយទៅចិត្តហ្នឹងវាទាញពីអារវើរវាយមកស្ងប់បន្តិចម្ដងរហូតដល់ពេលខ្លះដូចបាសិកាសេនត្រាគាត់តែនិយាយថាពេលខ្លះថ្ងៃខ្លះបើមិនបានអង្គុយសមាធិទេដូចជាមិនស្រួលដូចជាមិនសក់ដូចជាមិនស្ងប់អាហ្នឹងហើយវាទាញពីអាទម្លាប់ដែលចិត្តរៀងមាយវាធ្វើឲ្យមកជាទម្លាប់ល្អពេលណាដល់ពេលដល់វេលាបើមិនបានអង្គុយវាដូចជាខ្វះអីម្យ៉ាងវាដូចមនុស្សញៀនបរិយចឹងណាយាណាដូចយាយញៀនស្លាញៀនម្លូចឹងណាតែដល់ម៉ោងបានចុកស្លាមបានទៅពីម្លូនេះវានៅមិនសុខអញ្ចឹងហ៎អ្នកជក់បរិយហ្នឹងក៏ចឹងដែរ
ដល់ពេលម៉ោងជក់បរិយវាដូចមិនបានបើកផ្សែងបរិយប្រហ័យទៅវាដូចជាអត់សោះវាដូចជាខ្វះអីម្យ៉ាងអញ្ចឹងដែរយ៉ាងណាពេលយើងទម្លាប់ទេទម្លាប់កាច់អាភាពចិត្តរវើរវាយណែតដងយើងទម្លាប់មកធ្វើសមាធិដល់ពេលដល់ពេលដល់វេលាដល់មិនអង្គុយវាដូចជាមិនសំណុកនេះអានេះគេហៅថាទម្លាប់ល្អមកវិញនេះទម្លាប់ល្អអាហ្នឹងល្អហើយសមាធិនឹងអញ្ចឹងកាលណាដែលយើងអង្គុយចម្រើនយូរយូរទៅវាធ្វើឲ្យចិត្តយើងស្ងប់ល្អទៅធ្វើឲ្យយើងចង់តែអង្គុយចង់តែចម្រើននេះប៉ុន្តែបើចិត្តយើងវាមិនចោះចិត្តយើងវាមិនស្ងប់ធ្វើឲ្យយើងខ្ជិលហ៎ឲ្យតែលើកភ្នែនឡើងធុញខ្ជិលអត់ចង់អង្គុយអត់ចង់ចម្រើននេះប៉ុន្តែដល់ទៅពេលចិត្តយើងចោះទៅកាន់អារម្មណ៍របស់សមាធិវាធ្វើឲ្យចិត្តយើងចង់តែអង្គុយចង់តែចម្រើនហេតុអីមិនចង់ឲ្យអង្គុយចង់ឲ្យចម្រើនព្រោះនៅពេលដែលយើងអង្គុយយើងចម្រើនវាធ្វើឲ្យចិត្តយើងស្ងប់វាធ្វើឲ្យយើងមានសេចក្តីសុខណាយើងប្រៀបថាដូចមនុស្សធ្វើការងារមួយថ្ងៃរវល់ហត់អញ្ចឹងយល់ណាខ្វល់ខ្វាយច្រើនអញ្ចឹងទៅមកផ្ទះវិញអត់ចង់ធ្វើអីទេចង់តែបាយហើយងូតទឹកសម្អាតកាយស្អាតហើយចូលបន្ទប់សងំដេកតែសុខស្រួលណាបាត់ទ្វារបាត់ប្រួយចិត្តអត់ខ្វល់ខ្វាយរឿងច្បុកច្បល់អីទាំងអស់ដូចគ្នាអញ្ចឹងអាចិត្តរបស់យើងនេះដែលសន្សំអារម្មណ៍ច្បុកច្បល់ខាងក្រៅហ៎ខ្វល់ខ្វាយច្រើនដល់តែពេលយើងអង្គុយសមាធិដូចប្រមូលចិត្តចូលក្នុងបន្ទប់នេះឲ្យវាស្ងប់ស្ងាត់ឲ្យវាសុខនៅពេលណាដែលយើងអង្គុយហ្នឹងវាធ្វើឲ្យយើងមានអារម្មណ៍សុខមានអារម្មណ៍ស្ងប់ច្រើនរឿងកង្វល់កង្វាយរឿងធុញថប់រឿងថ្នាំងថ្នាក់រឿងចង្អៀតចង្អល់ចិត្តវាហាក់ដូចជារសាយរឿងការຕົករឿងប្របាក់ចិត្តឯបាននេះអានេះហាក់ជាការឧបមាដូចយើងធ្វើការងារហត់ពេញមួយថ្ងៃកិច្ចការងារខាងក្រៅនេះយើងមកផ្ទះវិញយើងចូលបន្ទប់របស់យើងស្ងប់ស្ងាត់បន្ទប់ផ្ទាល់ខ្លួនរបស់យើងណាណាដើម្បីសងំជាសក់ដេកជាសក់មិនឲ្យមានភាពច្បុកច្បល់កុំឲ្យមានសម្លេងរំខានយ៉ាងណាក្នុងពេលណាដែលរស់នៅក្នុងជីវិតប្រចាំថ្ងៃគឺចឹងដែរចឹងបានសមាធិនេះសំខាន់ណាស់ដើរតួក្នុងការរក្សាសេចក្តីល្អក្នុងកាយវិការចិត្តរបស់យើងអញ្ចឹងប៉ណ្ណេះចុះដោយសារថាម៉ោងពេលក៏ដល់ទីបញ្ចប់ដែរក៏សូមបញ្ចប់ប៉ណ្ណេះចុះណាថ្ងៃនេះយើងបានពីសំណួរនេះហើយបាសកាសែនត្រាំបាសកាសុភាសំគាត់ជាម្ចាស់សំណួរបានស្ដាប់បានទស្សនាហើយហើយពុទ្ធបរិស័ទទាំងអស់ដែលកំពុងតែតាមដានស្ដាប់ក៏យើងអាចស្ដាប់សារឡើងវិញបានហើយគណៈពេលនេះដោយសារដល់ពេលដល់វេលាផងខ្ញុំគណៈអាត្មាមិនបន្តទៅទៀតទេក៏សូមបញ្ចប់ប៉ុណ្ណេះចុះគាត់ថាសរុបខៃសេចក្តីបាសិកាសែនត្រាសំណួរគាត់ថាការឃើញនៅកុំព្យូទ័រឃើញនៅអសរនេះវាជាអារម្មណ៍សង្ខារចិត្តដែលយើងបានសន្សំទេប៉ុន្តែនេះត្រូវលះចោលទៅវិញវាមិនមែនជាអារម្មណ៍របស់សមាធិដែលយើងត្រូវគិតទេអានេះវាជាជីវន្តចិត្តដែលយើងធ្លាប់សន្សំណាសន្សំជាមួយនឹងកិច្ចការងារហ្នឹងអញ្ចឹងត្រូវលះចោលទៅវិញទៅណាណាហើយតោងអារម្មណ៍ជាមួយកម្មដ្ឋានឡើងមកវិញចុះសូមបញ្ចប់ប៉ុណ្ណេះចុះសូមអនុមោទនាមិនបញ្ចប់ប្រគេនបុណ្យកុសលកណានទជាលោកតាពុទ្ធបរិស័ទទាំងអស់សូមឲ្យបានចំណាយធម្មទានហើយក៏សូមឲ្យមានបញ្ញាជាសមាធិធិគ្រប់អង្គគ្រប់គ្នាហើយក៏សូមឲ្យបានជ្រត់ជ្រាបនៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធបានសេចក្តីសុខកាយសប្បាយចិត្តរួចចាក់ទុកទាំងអស់គ្នាហើយក៏សូមជាអ្នកដល់នៅ បញ្ញាសមាធិធិជួបតែបុគ្គលជាសប្បុរសហើយក៏សូមយល់ជាក់ច្បាស់នៅព្រះធម៌ហើយទីបំផុតសូមឲ្យបានរួចចាក់ទុកគ្រប់គ្នាកំបីគ្រឿងផ្លែទៅជាបការៈដល់តែឡាយអនុមោទនា